សម្តេចតេជោហ៊ុនសែនបានប្រកាសឲ្យសមាជិក CPP ប្រឆាំងតវ៉ាការប្រកាសដកសញ្ជាតិអាមេរិកពីអ្នកគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានជំរុញឲ្យសមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជា CPP រស់នៅសហរដ្ឋអាមេរិកងើបឈរឡើងធ្វើបាតុកម្មដើម្បីប្រឆាំងជំទាស់នឹងការប្រកាសដកសញ្ជាតិអាមេរិកលើអ្នកគ្រប់គ្រងរដ្ឋាភិបាលខ្មែរការជំរុញនេះធ្វើឡើងបន្ទាប់ពីលេចឮនៅព័ត៌មានថាអាមេរិកនឹងដកសញ្ជាតិលើពលរដ្ឋខ្មែរទាំងឡាយណាដែលគាំទ្រគណបក្សប្រជាជនកម្ពុជានិងគាំទ្ររដ្ឋាភិបាលខ្មែរដឹកនាំដោយសម្ដេចតេជោហ៊ុនសែនថ្លែងក្នុងឱកាសអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានឆ្លងទន្លេមេគង្គស្ទឹងត្រង់ក្រូចឆ្មារនិងបើកការដ្ឋានសាងសង់ផ្លូវជាតិលេខ 71C សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាមើលខ្មែរយើងនៅអាមេរិកសមាជិកសមាជិកាគណបក្សប្រជាជនងើបឈរឡើងនៅអាមេរិកដើម្បីប្រឆាំងជំទាស់នឹងការប្រកាសនេះហើយទៅសួរសមាជិកសភាហើយទៅឲ្យដល់កន្លែងវិមានកាពីតូស៊ូអាមេរិកមើលនាំគ្នាធ្វើបាតកម្មស៊ូអាមេរិកមើលដកមែនឬអត់ជំវិញករណីនេះសម្ដេចក៏បានបញ្ជាឲ្យស្ថាប័នពាក់ព័ន្ធធ្វើការសាកសួរទៅកាន់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាតើពិតជាមានការដកសញ្ជាតិពីអ្នកគ្រប់គ្រងគណបកប្រជាជនកម្ពុជានៅអាមេរិកមែនឬអត់ព្រោះនៅក្នុងជួររដ្ឋាភិបាលកម្ពុជាក៏មានខ្មែរសញ្ជាតិអាមេរិកផងដែរសម្ដេចតេជោក៏បានឲ្យដឹងថាជំវិញការប្រកាសដកសញ្ជាតិអាមេរិកលើពលរដ្ឋខ្មែរដែលគ្រប់គ្រងរដ្ឋាភិបាលនេះបានធ្វើឲ្យបងប្អូនខ្មែរនៅខាងក្រៅផ្ទុះប្រតិកម្មងាកមកមេដឹកនាំបកប្រឆាំងដែលរស់នៅក្រៅប្រទេសគឺលោកសំរងស៊ីត្រូវបានសម្ដេចតេជោចំអកឲ្យថាមិនទាន់បានកាន់អំណាចផងទៅគម្រាមនឹងដកសញ្ជាតិគេជំនួសឲ្យរដ្ឋាភិបាលអាមេរិកទៅទៀតសម្ដេចថាមនុស្សអីដល់ថ្នាក់ប៉ុណ្ណឹងបើមិនទាន់កាន់អំណាចផងវាផ្ដាច់ការប៉ុណ្ណឹងហើយផ្ដាច់ការចេញពីអាមត់នឹងនាយករដ្ឋមន្ត្រីកម្ពុជាបន្តថាការប្រកាសដកសញ្ជាតិនេះក្រោមលេសហេតុផលថាចិនជាសត្រូវរបស់អាមេរិកដូច្នេះបើខ្មែរណាទៅគ្រប់គ្រងរដ្ឋាភិបាលហ៊ុនសែនក៏ជាសត្រូវរបស់អាមេរិកដូច្នេះអាមេរិកត្រូវតែដកសញ្ជាតិសម្ដេចតេជោនាយករដ្ឋមន្ត្រីបញ្ជាក់ថាប៉ុន្តែអ្នកឯកស្គាល់មេដឹកនាំអាមេរិកនិងចិនតិចពេកហើយថ្ងៃមុនស៊ីជីនពីងនិងជូបៃដិនទើបជួបគ្នារួចគេមានវិធីសាស្ត្រគ្រប់គ្រងទំនាក់ទំនងរវាងចិនអាមេរិកយ៉ាងច្បាស់លាស់បាទទោះបីប្រកួតប្រជែងគ្នាយ៉ាងណាក៏ដោយភាគីទាំងពីរបានបដូរផ្ដាច់គ្នាមិនឲ្យមានការប៉ះទង្គិចគ្នានោះទេសម្ដេចតេជោសង្កត់ធ្ងន់ថាបើអាមេរិកដកសញ្ជាតិរាប់តាំងពីរឿងប៉ុណ្ណឹងអាមេរិកមិនមែនជាប្រទេសប្រជាធិបតេយ្យនោះទេ